សួស្តីប្រិយមិត្តអ្នកស្ដាប់ទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអង្គារទី14ខែមីនាឆ្នាំ2017នេះខ្ញុំសុភិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមកញ្ញាស្រីលក្ខណានឹងជូនដំណឹងព័ត៌មានសំខាន់ៗនៅព្រឹកនេះគម្រោងថវិការបស់លោកត្រាំបង្កឲ្យមានការប្រយុទ្ធគ្នាមួយទៀតជាមួយនឹងសភាលោកស្រីអធិការបតីរបស់អាឡឺម៉ង់ធ្វើដំណើរមកកាន់រដ្ឋធានី Washington ដើម្បីពិភាក្សាអំពីការធ្វើពាណិជ្ជកម្មនិងយុទ្ធសាស្ត្រទំនាក់ទំនងជាមួយនឹងរុស្ស៊ីរបាយការណ៍របស់អង្គការសហប្រជាជាតិព្រមានថាមីយ៉ាន់ម៉ាអាចនឹងព្យាយាមបណ្តេញពួករ៉ូហីងយ៉ាចេញពីប្រទេសនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅរដ្ឋាភិបាលកម្ពុជារារាំងក្រុមយុវជនមិនឲ្យចាក់ផ្សាយភាពយន្តឯកសារអំពីការស្លាប់លោកកែមលីអាមេរិកបញ្ជូនជនសូម៉ាលី68នាក់ទៅកាន់ស្រុកកំណើតវិញហើយនឹងសេចក្តីរាយការណ៍អំពីនៅក្នុងទ្វីបអាស៊ីជំងឺទឹកនោមផ្អែមមានជាប់ទាក់ទងនឹងជំងឺមហារីកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយកញ្ញាស្រីលក្ខណាចាសសូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីពេជ្ជិន្តាលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump នៅសប្តាហ៍នេះនឹងបង្ហាញជាសាធារណៈនៅគម្រោងថវិកាដែលគេរំពឹងថានឹងបង្កើនការចាយវាយយ៉ាងច្រើនទៅលើវិស័យយោធាខណៈដែលលោកគ្រងនឹងកាត់បន្ថយថវិកាចំណាយសម្រាប់កម្មវិធីនានារបស់រដ្ឋាភិបាលសហព័ន្ធសំណើដែលគ្រងនឹងចេញផ្សាយនៅថ្ងៃប្រហ័សនេះនឹងបង្ហាញឲ្យឃើញយ៉ាងលម្អិតបំផុតថាតើលោក Trump មានបំណងបន្តគោលនយោបាយដែលលោកហៅថាដាក់អាមេរិកទី1ដោយរបៀបណាគម្រោងថវិកានេះទំនងនឹងប្រឈមការប្រឆាំងយ៉ាងខ្លាំងក្លានៅក្នុងសភាដែលក្រុមតំណាងរាស្ត្រកំពុងតែមានទំនាស់ជាមួយគ្នាស្រាប់ទៅហើយពាក់ព័ន្ធនឹងគម្រោងជំនួសច្បាប់ធានារ៉ាប់រងសុខភាពជាតិដែលបង្កើតឡើងដោយលោកអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ានោះសមាជិកគណៈបក្សសាធារណរដ្ឋរបស់លោកត្រាំជាច្រើនគាំទ្រគម្រោងរបស់លោកក្នុងការបង្កើនថវិកាសម្រាប់វិស័យយោធាប៉ុន្តែខុសពីលោកត្រាំពួកគេមួយចំនួនចង់ឲ្យយកថវិកាដែលបានមកពីពន្ធ Social Security និងពន្ធ Medicare ដែលជាកម្មវិធីធំបំផុតពីររបស់រដ្ឋាភិបាលសហព័ន្ធជាជាងកាត់បន្ថយថវិកាពីក្រសួងនានារបស់រដ្ឋាភិបាលសហព័ន្ធក្រុមសមាជិកគណៈបកប្រជាតបតៃមានការភាក់ផ្អើលចំពោះគម្រោងថវិកានេះទាំងមូលគឺផែនការរបស់លោកក្នុងការកាត់បន្ថយកម្មវិធីរបស់រដ្ឋាភិបាលដែលមានគោលបំណងក្នុងការការពារបរិស្ថាននិងជួយដល់ជនក្រីក្រក្រុមតំណាងរាស្ត្រនៅក្នុងគណៈបកទាំងពីរក៏បានបង្ហាញការព្រួយបារម្ភអំពីសំណើរបស់លោកត្រាំក្នុងការកាត់បន្ថយថវិការបស់ក្រសួងការបរទេសនិងថវិកាសម្រាប់ផ្ដល់ជំនួយទៅបរទេសពួកគេបានថ្លែងថាថវិកានេះនឹងកាត់បន្ថយឥទ្ធិពលរបស់អាមេរិកនៅក្រៅប្រទេសលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump គ្រោងនឹងចោទសួរទៅកាន់អធិការបតីអាឡឺម៉ង់លោកស្រី Angela Merkel អំពីបទពិសោធន៍របស់លោកស្រីក្នុងការដោះស្រាយជាមួយនឹងលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin នៅពេលដែលលោកស្រី Angela Merkel ធ្វើដំណើរទស្សនកិច្ចទៅកាន់សេតវិមាននៅសប្តាហ៍នេះជំនួបនេះដំបូងឡើយគ្រោងនឹងធ្វើឡើងនៅថ្ងៃអង្គារនេះប៉ុន្តែបានលើកទៅថ្ងៃសុក្រវិញដោយសារតែមានព្យុះព្រិលបក់បោកនៅក្នុងតំបន់នេះនៅយប់ថ្ងៃច័ន្ទមន្ត្រីជាន់ខ្ពស់មួយរូបរបស់រដ្ឋបាលលោកត្រាំបានថ្លែងការពីថ្ងៃសុក្រថាលោកត្រាំនឹងចាប់អារម្មណ៍ខ្លាំងទៅលើយោបល់របស់លោកស្រី Angela Merkel ខណៈពេលដែលលោកកំពុងរៀបចំទំនាក់ទំនងជាមួយនឹងមេដឹកនាំរុស្ស៊ីលោក Steven Sabu នាយកប្រតិបត្តិនៃវិទ្យាស្ថានស្រាវជ្រាវ Transatlantic Academy បានថ្លែងថាលោកស្រី Merkel ធ្វើដំណើរទៅកាន់សេតវិមានដោយបារម្ភថាលោក Trump នឹងងាយស្រួលជាមួយនឹងរុស្ស៊ីពេកហើយបារម្ភថាលោកនឹងសម្រាទណ្ឌកម្មដែលលោកស្រីបានដាក់ទៅលើរុស្ស៊ីដែលរុស្ស៊ីបានលុកលុយអ៊ុយក្រែនរបាយការណ៍ថ្មីមួយដែលក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានចោទប្រទេសមីយ៉ាន់ម៉ាថាមានការរើសអើងជាប្រព័ន្ធនិងបានធ្វើទុកបុកម្នេញជាយូរមកហើយទៅលើពួករ៉ូហីងយ៉ាខណៈដែលអ្នកតំណាងរបស់រដ្ឋាភិបាលម្នាក់កំពុងអំពាវនាវឲ្យសហគមន៍អន្តរជាតិគាំទ្រកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីលើកដង្កើងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សទោះបីជាអ្នកស៊ើបអង្កេតពិសេសទៅលើស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសមីយ៉ាន់ម៉ាគឺលោកស្រីយ៉ាងហ៊ីលីទទួលស្គាល់ថារដ្ឋាភិបាលថ្មីទើបតែឡើងកាន់តំណែងតែមួយឆ្នាំក៏ដោយក្តីក៏លោកស្រីបានកត់សម្គាល់ថាមានការរំលោភសិទ្ធិមនុស្សច្រើនលើសលប់ដែលត្រូវតែដោះស្រាយជាបន្ទាន់លោកស្រីលីបានថ្លែងថាការសងសឹកទៅលើក្រុមអ្នកការពារសិទ្ធិមនុស្សនិងការគាបសង្កត់លើសម្លេងប្រឆាំងតាមរយៈការចាប់ខ្លួននិងការចាប់ដាក់គុក
គឺជាការព្រួយបារម្ភយ៉ាងធំមួយកាលពីតម្លៃរបស់លោកស្រីលីដែលបានធ្វើឡើងក្រោយរបាយការណ៍មួយទៀតរបស់ការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានចេញផ្សាយការពីថ្ងៃទី3ខែកុម្ភៈដែលបានកត់ត្រាសកម្មភាពហិង្សារបស់កងកម្លាំងសន្តិសុខនៃប្រទេសមីយ៉ាន់ម៉ាដែលកើតឡើងដោយសារតែមានការសម្លាប់មន្ត្រីប៉ូលីស9នាក់កាលពីខែតុលាដោយក្រុមប្រដាប់អាវុធដែលបានវាយប្រហារទៅលើទីតាំងប៉ូលីសយាមព្រំដែន3កន្លែងនៅក្នុងរដ្ឋរាខាញ់អ្នកជំនាញឯករាជ្យរបស់អង្គការសហប្រជាជាតិមួយកំពុងអំពាវនាវឲ្យមានការនាំយករដ្ឋាភិបាលកូរ៉េខាងជើងមកកាត់ទោសនៅតុលាការឧក្រិដ្ឋកម្មអន្តរជាតិចំពោះការរំលោភបំពានសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរដែលក្នុងនោះរួមមានឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិផងដែរក្រុមអ្នកជំនាញទទួលស្គាល់ថារដ្ឋាភិបាលកូរ៉េខាងជើងមិនបានធ្វើអ្វីទាល់តែសោះដើម្បីបញ្ឈប់ការរំលោភបំពានសិទ្ធិមនុស្សដែលមានពាសពេញប្រទេសនិងជាប្រព័ន្ធទៅលើពលរដ្ឋរបស់ខ្លួនក្នុងរយៈពេល3ឆ្នាំកន្លងមកនេះគណៈកម្មាធិការស៊ើបអង្កេតមួយបានចុះផ្សាយរបាយការណ៍ដែលបានកត់ត្រាទុកនៅករណីរំលោភបំពានសិទ្ធិមនុស្សយ៉ាងអាក្រក់នៅក្នុងប្រទេសកូរ៉េខាងជើងក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump និងសភាកំពុងទន្ទឹមរង់ចាំព្រឹត្តិការណ៍យ៉ាងសំខាន់មួយនៅថ្ងៃច័ន្ទនេះមកនៅក្នុងសហរដ្ឋអាមេរិកក្នុងការតទល់គ្នាខាងវិស័យនយោបាយចំពោះកិច្ចខិតខំប្រឹងប្រែងរបស់គណៈបក្សសាធារណរដ្ឋដើម្បីលុបចោលនឹងជំនួសផែនការកែទម្រង់វិស័យថែទាំសុខភាពរបស់លោកអតីតប្រធានាធិបតី Barack Obama ដែលហៅថាកម្មវិធី Obama Care នោះការិយាល័យចាត់ចែងថវិកាចាយវាយដែលមានអ្នកវិភាគថវិកាចាយវាយនិងមានអ្នកជំនាញខាងសេដ្ឋកិច្ចមិនប្រកាន់គណៈបច្ចេកច្រើនអ្នកនោះត្រូវបានគេរំពឹងថានឹងបង្ហាញការប៉ាន់ស្មានរបស់ខ្លួនអំពីថាតើពលរដ្ឋអាមេរិកប៉ុន្មានអ្នកនឹងត្រូវបាត់បង់ការធានារ៉ាប់រងសុខភាពប្រសិនបើលោក Trump និងគណៈបក្សសាធារណរដ្ឋរបស់លោកមានជ័យជំនះក្នុងការលុបចោលច្បាប់ឆ្នាំ2010ដែលអនុញ្ញាតឲ្យពលរដ្ឋអាមេរិក20លានអ្នកមានលទ្ធភាពក្នុងការសងថ្លៃពេទ្យនោះក្រុមមន្ត្រីនៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោបានថ្លែងថាមន្ត្រីពីររូបរបស់អង្គការសហប្រជាជាតិដែលម្នាក់ជាជនជាតិស្វីសហើយម្នាក់ទៀតជាជនជាតិអាមេរិកត្រូវបានចាប់ជំរិតជាមួយនឹងជនជាតិកុងហ្គោចំនួន4នាក់នៅក្នុងខេត្តខាសៃដែលជាខេត្តភៀកកណ្ដាលក្រុមមន្ត្រីរដ្ឋាភិបាលបានប្រាប់អត្តសញ្ញាណរបស់មន្ត្រីអង្គការសហប្រជាជាតិពីររូបនោះថាម្នាក់មានឈ្មោះថា Michael Sharp ជាជនជាតិអាមេរិកហើយម្នាក់ទៀតឈ្មោះថា Zahida Khaltalan ជាជនជាតិស្វីសពួកគេថ្លែងថាពួកគេមិនទាន់រកឃើញអត្តសញ្ញាណរបស់ក្រុមចាត់ចម្រិតនៅឡើយទេក្រុមមន្ត្រីអង្គការសហប្រជាជាតិនៅក្នុងទីក្រុងញូវយ៉កមិនទាន់បានបញ្ជាក់អំពីមន្ត្រីពីររូបដែលត្រូវបានចាត់ចម្រិតនៅឡើយទេប៉ុន្តែពួកគេថ្លែងថាបេសកកម្មរបស់អង្គការសហប្រជាជាតិនៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោបានចាប់ផ្ដើមស្វែងរកពួកគេហើយថ្នាក់ដឹកនាំស៊ីវិលបន្តអភិបាលកិច្ចរបស់ខ្លួននៅក្នុងទីក្រុងម៉ាន់ប៊ីចដែលជាទីក្រុងភៀកខាងជើងជាលើកទី1ចាប់តាំងពីទីក្រុងនេះត្រូវបានរំដោះពីក្រុមរដ្ឋអ៊ីស្លាមកាលពីឆ្នាំមុននេះបើយោងតាមក្រមមន្ត្រីនៅក្នុងស្រុកដែលបានថ្លែងឲ្យដឹងក្រុមប្រឹក្សាមូលដ្ឋាននៅក្នុងទីក្រុងម៉ាន់ប៊ីចបានថ្លែងថាអង្គភាពគ្រប់គ្រងមួយដែលត្រូវបានបង្កើតឡើងដើម្បីដឹកនាំការងារនៅក្នុងទីក្រុងនោះដែលមានក្រុមជាតិសាសន៍ផ្សេងផ្សេងលោកខាស៊ីមរ៉ាម៉ូប្រធានស្ដីទីនៅក្នុងក្រុមប្រឹក្សាស៊ីវិលនៅក្នុងទីក្រុងម៉ាន់ប៊ីចបានថ្លែងថាយើងបានបង្កើតក្រុមប្រឹក្សាប្រតិបត្តិមួយដែលមានគណៈកម្មាធិការចំនួន13រូបដែលនឹងត្រូវទទួលខុសត្រូវក្នុងការគ្រប់គ្រងទីក្រុងនិងផ្ដល់សេវាដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានធ្វើការគោរពសិទ្ធិមនុស្សនិងកិច្ចអភិវឌ្ឍសង្គមនៅកម្ពុជានិយាយថានៅមុនការបោះឆ្នោតឃុំសង្កាត់អាជ្ញាធរនឹងមិនបន្ធូរដៃដល់ប្រជាពលរដ្ឋដែលប្រមូលផ្ដុំគ្នានោះទេការថ្លែងយ៉ាងដូចនេះកើតមានឡើងក្រោយការបង្ក្រាបរបស់អាជ្ញាធរក្នុងខណ្ឌឫស្សីកែវដែលហាមមិនឲ្យយុវជនមួយក្រុមដាក់បញ្ចាំងភាពយន្តឯកសារខ្នាតខ្លីអំពីការស្លាប់របស់លោកកែមលីអ្នករិះគន់រដ្ឋាភិបាលឥតសំចៃមាត់ដែលត្រូវបានគេបាញ់សម្លាប់នៅក្នុងស្ថានីយ៍ប្រេងឥន្ធនៈកាលតិចកាលពីឆ្នាំមុនលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្រុមអ្នកសង្កេតការណ៍ការគោរពសិទ្ថិមនុស្សនិងការអភិវឌ្ឍសង្គមនៅកម្ពុជាថ្លែងនៅថ្ងៃច័ន្ទនេះថាអាញាធររបស់រាជរដ្ឋាភិបាលកម្ពុជាបន្តបង្កើនការគៀបសង្កត់សិទ្ធិប្រមូលផ្ដុំរបស់ប្រជាពលរដ្ឋខ្មែរបន្ទាប់ពីយុវជនចំនួន4នាក់ត្រូវបានចាប់ឃុំខ្លួនជាបណ្ដោះអាសន្នដើម្បីសួរនាំអំពីការដាក់បញ្ចាំងភាពយន្តឯកសារស្ដីពីការសម្លាប់លោកកែមលីអញ្ញាធននៅក្នុងខណ្ឌរសៃកៅរាជធានីភ្នំពេញបានឃាត់ខ្លួនយុវជនរបស់សមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរចំនួន4រូបកាលពីថ្ងៃអាទិត្យនៅមុនពេលពួកគេត្រៀមដាក់បញ្ចាំងខ្សែភាពយន្តឯកសារខ្នាតខ្លីផលិតដោយសារព័ត៌មានអន្តរជាតិ Al Jazeera ដែលមានរយៈពេលជាង20នាទីបង្ហាញពីការធ្វើឃាតលោកកែមលីអ្នកវិភាគដ៏ល្បីល្បាញនៅក្នុងប្រទេសកម្ពុជាដែលត្រូវបានគេបាញ់ស្លាប់កាលពីខែកក្កដាឆ្នាំមុននៅកណ្ដាលរាជធានីលោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេត
robot on car, car, piers, a tip manu, leak at VOA, no tie janita, and ya tall, nung, mun bag plow, I mean car, chop chum knee, canon protein nook day, high cap, mun crab, lur, crumb yipichun, mun out when chank side room agasa, then mean peep rasab, doll rotabi barney, bong hang tass, a tits a ray peep, canon car, promote dom, compung, mun toss, tat canon com nip mood dot dial. Cái thai hướng thú mình thu thì ai mình bật to được tiết thì vừa lấy vừa ấy từ kia kiếm trời sông ca nhà thì sẽ là cỡ á thì khó học vì thời gian chúng ta gặp bất tất bởi dưỡng bạch trăng nó không chi sản ca nó không ấy vì mình bạch thử chuyên đồng năng bạch thử sông chú báo rồi to thì sao thì đồng nạ thì có tam cái lại ai cái chuyên là chỉ sao thì đồng nạ ấy nó là nâng bằng việc Look, Mihni, Net Saksa, Sarai Chiru, Kajapi Watson Kumpram, VOA Ta, Rotapi Bal, Pumin Kolka, Balcham Hall, Amin Ka, Promo, Dom Dowse, Rainu Lai, Look Taka, Bunkrab, Robo Anyato, the Lukrom Vichun, like Ban Fula, Kal, Pitney at Nu, Chika, Monto, Fu, a quick mockmot, Robo Clut, Montan Tid, Look Manchet Montan Ta, Rick Rotapi Bal, Note Monto, Min Pip Pay Clad, Champuka, Ptu Lang, បដិវត្តពណ៌ដែលនាំឲ្យអាញាធររៀបរៀងរាល់សកម្មភាពនានាដែលឆ្លុះបញ្ចាំងពីកំសោយរបស់រាជរដ្ឋាភិបាលក៏ធ្លាប់និយាយពីរឿងការព្រួយបារម្ភរបស់គាត់ទៅនឹងការកើតមានបដិវត្តពណ៌បាទអញ្ចឹងបដិវត្តពណ៌វាកើតឡើងពីរឿងបន្តិចៗអញ្ចឹងបាទពីធម្មតាមានរឿងអីមានការប្រព័ន្ធអីគឺជួយមកនេះគឺពីញាប់ធ្វើការហាមឃាត់មកត្រាប់អីឲ្យអញ្ចឹងទៅលោកបន្ថែមថា ដែលមានទីតាំងនៅក្នុងប្រទេសហ្កាតា ត្រូវបានចែកចាយលើបណ្ដាញសង្គមអស់រយៈពេលជាង1ខែមកហើយដោយពុំមានប្រតិកម្មពីភាគីពាក់ព័ន្ធណាមួយនោះឡើយដូច្នេះលោកយល់ឃើញថារដ្ឋាភិបាលនឹងមិនចំណេញអ្វីពីការរៀបរៀងលើការបញ្ចាំងខ្សែភាពយន្តឯកសារពាក់ព័ន្ធនឹងកិច្ចស៊ើបអង្កេតទៅលើការបាញ់សម្លាប់លោកកែមលែងនេះឡើយមន្ត្រីប៉ូលីសមួយរូបដែលបានអះអាងថាធ្វើការក្រោមបញ្ជារបស់លោកទៀងច័ន្ទសាអធិការនគរបាលខណ្ឌឫស្សីកែវបានការពារការបង្ក្រាប របស់អញ្ញាធិបតេយ្យលើការដាក់បញ្ចាំងខ្សែភាពយន្តឯកសារផលិតដោយបណ្ដាញផ្សព្វផ្សាយអាល់ហ្សាស៊ីរ៉ានោះលោកមានប្រសាសន៍ថាអញ្ញាធិបតេយ្យមិនបានធ្វើការខាត់ខ្លួនក្រុមយុវជនទាំងនោះឡើយលោកបន្ថែមថាអញ្ញាធិបតេយ្យគ្រាន់តែណែនាំយុវជនទាំងនោះមិនអោយបង្កភាពអនាធិបតេយ្យប៉ុណ្ណោះករណីនេះមិនមែនជាការចាប់ខ្លួនមិនមែនជាការខាត់ខ្លួនទេក្រុមយុវជននឹងគាត់បានធ្វើការបញ្ចាំងពីអនាធិបតេយ្យចឹងទៅគឺអញ្ញាធ
VOA ព្យាយាមលើកសំណួរបន្ថែមពាក់ព័ន្ធនឹងការហាមឃាត់ការចាក់បញ្ចាំងភាពយន្តនេះតែមន្ត្រីប៉ូលីសដែលបដិសេធមិនផ្ដល់ឈ្មោះរូបនេះបានដាក់ទូរស័ព្ទចុះក៏ប៉ុន្តែលោកមួងសូនីប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរនិយាយថាលោកមិនមានគោលបំណងបង្កភាពអនាធិបតេយ្យដោយការបញ្ចាំងខ្សែភាពយន្តបង្ហាញពីការបាញ់សម្លាប់លោកកែមលីនោះទេលោកអះអាងថាអាជ្ញាធរទំនងជាព្រួយបារម្ភអំពីការខាតបង់ប្រយោជន៍នយោបាយដូច្នេះព
មិនឲ្យមានការដាក់បញ្ចាំងភាពយន្តឯកសារខ្លែងនេះរឿងហ្នឹងបើខ្ញុំមើលទៅទស្សនវិជ្ជានយោបាយច្រើនជាងទី1គឺថាគឺគេហៅថានយោបាយបំពេញសិទ្ធិសេរីភាពប្រជាពលរដ្ឋក្នុងការបញ្ចេញមតិណាខ្ញុំឃើញថារឿងវាបានកើតច្រើនមកហើយក្នុងសង្គមកម្ពុជាយើងស្អីក៏ច្បាប់អីក៏ច្បាប់ហើយតំណងតាមពិតទៅវាអត់មានច្បាប់អីត្រូវមកសុំអីទេវាអត់មានទេនៅក្នុងមេត្រាណាច្បាប់ណាវាអត់មានដូចខ្ញុំសួរគាត់ក៏គាត់ថាគាត់មាននិយាយរឿងហ្នឹងតែអត់ឆ្លើយហ្មងអញ្ចឹងវាអត់ខុសច្បាប់អញ្ចឹងវាតកតទៅនឹងសិទ្ធិនយោបាយក្នុងខ្សែភាពយន្តឯកសារខ្នាតខ្លីរបស់បណ្ដាញផ្សព្វផ្សាយ Al Jazeera អ្នកយកព័ត៌មាននៃបណ្ដាញព័ត៌មានដ៏ធំមួយនេះបានខិតខំជីកកាយរកអ្នកនៅពីក្រោយការបាញ់ប្រហារលោកកែមលីតាមរយៈការចុះសម្ភាសផ្ទាល់ជាមួយភរិយាលោកកែមលីគឺអ្នកស្រីប៊ូរចនាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនិងអ្នកស្គាល់ជនសង្ស័យជាគិតករដែលអះអាងថាឈ្មោះជួបសម្លាប់យ៉ាងណាក៏ដោយខ្សែភាពយន្តនេះមិនអាចទាញការសន្និដ្ឋានបានថានរណាជាអ្នកនៅពីក្រោយការស្លាប់របស់លោកកែមលីនោះទេឯកសារខ្លីនេះបានបង្ហាញការបកស្រាយផ្ទុយគ្នា
របស់ភាគីរដ្ឋាភិបាលនិងភាគីជនរងគ្រោះក្នុងការបំភ្លឺភស្តុតាងមួយចំនួនពាក់ព័ន្ធនឹងកិច្ចកម្មលើលោកកែមលីខ្សែភិបជនឯកសារនេះត្រូវគេជឿថាបានទីទៀនខ្លាំងទៅលើការឆ្លើយតបរបស់រដ្ឋាភិបាលចំពោះកិច្ចកម្មលើលោកកែមលីលោកកែមលីត្រូវបានខំកំភ្លើងបាញ់ស្លាប់ទាំងកណ្ដាលថ្ងៃនៅក្នុងហាងទំនិញរបស់ស្ថានីយ៍ប្រេងឥន្ធនៈកាលតិចក្នុងខណ្ឌចំការមនកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016 ការស្លាប់របស់លោកកើតមានឡើងក្រោយពីលោកបានផ្ដល់សេចក្តីអធិប្បាយដល់អ្នកសារព័ត៌មានអំពីរបាយការណ៍របស់អង្គការ Global Witness ដែលបានទម្លាយឲ្យដឹងពីទ្រព្យសម្បត្តិរបស់ក្រុមគ្រួសារលោកហ៊ុនសែនដោយគិតជាទឹកប្រាក់ប្រមាណជា200លានដុល្លារអាមេរិកអាជ្ញាធរខណ្ឌរិស័យកែវបានឃុំខ្លួនយុវជនទាំង4នាក់ចំនួនជាង4ម៉ោងកាលពីថ្ងៃអាទិត្យតែអាជ្ញាធរបានដោះលែងយុវជនទាំងនោះមកវិញបន្ទាប់ពីពួកគេចុះកិច្ចសន្យាថា នឹងមិនបញ្ចាំងខ្សែភិបជនឯកសារនេះដោយមិនមានការអនុញ្ញាតពីអាជ្ញាធរនេះបើតាមការបញ្ជាក់ពីលោកមួងសូនីប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមួងសូនីបញ្ជាក់ថាក្រុមយុវជនមិនទាន់អាចបញ្ជាក់បានថាតើនឹងមានការដាក់បញ្ចាំងខ្សែភិបជនឯកសារនេះឬយ៉ាងណានោះឡើយដោយបារម្ភពីសន្តិសុខផ្ទាល់ខ្លួនក្រោយការចុះកិច្ចសន្យាជាមួយអាជ្ញាធរខណ្ឌរិស័យកែវរួចមកនោះខ្សែភិបជនឯកសារពីផ្សេងទៀតដែលអាជ្ញាធរ
ងខ្ញុំជាឈុតវុទ្ធីអ្នកទាំងពីរគឺជាសកម្មជនការពារសិទ្ធិកម្មករនិងការពារបរិស្ថានដែលត្រូវគេបាញ់សម្លាប់កាលពីពេលកន្លងមករហូតមកដល់ពេលនេះគ្មានឃាតករពិតប្រាកដណាមួយត្រូវបាននាំខ្លួនមកផ្ដន្ទាទោសនោះទេពាក់ព័ន្ធនឹងការបាញ់ស្លាប់អ្នកទាំងនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ក្នុងឆ្នាំនេះសហរដ្ឋអាមេរិកបានបញ្ជូនជនអន្តោប្រវេសន៍សូម៉ាលីមួយក្រុមទៅប្រទេសកំណើតរបស់ពួកគេវិញយន្តហោះមួយគ្រឿងដែលមានដឹកជនអន្តោប្រវេសន៍សូម៉ាលីចំនួន68នាក់បានចុះចតនៅព្រលានយន្តហោះ Aden Adidi ក្នុងរដ្ឋធានី Mogadishu នៅថ្ងៃសុក្រទី10ខែមីនាកន្លងទៅនេះលោក Harun Mara រាយការណ៍ពីរដ្ឋធានី Washington ហើយកញ្ញាស្រីលក្ខណានឹងជួនសេចក្តីប្រាយសម្រួលដូចតទៅជនអន្តោប្រវេសន៍សូម៉ាលីមួយក្រុមត្រូវបាននាំខ្លួនដោយក្រុមការងារអង្គភាពអន្តោប្រវេសន៍នឹងកយអាមេរិកដែលបានប្រគល់ពួកគេឲ្យទៅអាជ្ញាធរសូម៉ាលីនេះបើយោងតាមសម្ដីរបស់ក្រមមន្ត្រីលោកនឺម៉ូហាម៉េត ម៉ូហាម៉ាត់បុរសម្នាក់ដែលត្រូវបានបញ្ជូនខ្លួនក្នុងនោះបានប្រាប់ VOA សូម៉ាលីថាលោកបានធ្វើដំណើរឆ្លងកាត់ជាង10ប្រទេសអររយៈពេលជាង2ខែដើម្បីទៅដល់សហរដ្ឋអាមេរិកលោកបានលើកឡើងថាលោកត្រូវបានគេឃុំខ្លួននៅក្នុងរដ្ឋ Florida អររយៈពេល20ខែមុនពេលបញ្ជូនត្រឡប់មកស្រុកកំណើតវិញលោកបានថ្លែងថាពួកគេបដិសេធសំណើសុំសិទ្ធិជ្រកកោនរបស់ខ្ញុំខ្ញុំមិនមែនជាឧក្រិដ្ឋជនអ្វីនោះទេលោកមហាម៉ាត់បានបន្តថាស្ថានទូតសូម៉ាលីនៅក្នុងរដ្ឋធានី Washington បានចុះឯកសារធ្វើដំណើរដើម្បីជួយសម្រួលដល់ការធ្វើដំណើររបស់ក្រុមជនដែលត្រូវបានបញ្ជូនខ្លួនត្រឡប់ទៅប្រទេសសូម៉ាលីវិញរដ្ឋមន្ត្រីស្ដីទីក្រសួងមហាផ្ទៃសូម៉ាលីលោកអាដេរីសាអូម៉ាមូហាម៉េតបានប្រាប់បណ្ដាញផ្សព្វផ្សាយរបស់រដ្ឋថារដ្ឋាភិបាលសូម៉ាលីបានទទួលដំណឹងអំពីជនដែលត្រូវបានបញ្ជូនខ្លួនទាំងនោះហើយមុនពេលដែលពួកគេមកដល់រដ្ឋធានី Mogadishu លោករដ្ឋមន្ត្រីស្រីទីបានថ្លែងថាមិនមានកិច្ចព្រមព្រៀងណាមួយរវាងរដ្ឋាភិបាលសូម៉ាលីនិងសហរដ្ឋអាមេរិកអំពីការបណ្តេញចេញនេះនោះទេប៉ុន្តែជនសូម៉ាលីដែលត្រូវបានបញ្ជូនខ្លួនត្រឡប់មកវិញនោះគឺជាជនដែលមានបញ្ហាក្នុងអំឡុងពេលឃុំខ្លួនហើយបានស្នើសុំឲ្យគេបញ្ជូនមកប្រទេសសូម៉ាលីវិញនេះគឺជាលើកទី2ហើយដែលសហរដ្ឋអាមេរិកបានធ្វើការបញ្ជូនខ្លួនជនជាតិសូម៉ាលីឲ្យទៅប្រទេសកំណើតវិញក្នុងចំនួនធំចាប់តាំងពីពេលលោក Donald Trump ឡើងកាន់តំណែងជាប្រធានាធិបតីកាលពីថ្ងៃទី20ខែមករាកន្លងទៅនេះក្រុមជនអន្តោប្រវេសន៍សូម៉ាលីដំបូងគេដែលមានចំនួន90នាក់ត្រូវបានបញ្ជូនខ្លួនតាមយន្តហោះត្រឡប់មកស្រុកកំណើតវិញកាលពីចុងខែមករាអយ្យកៈរដ្ឋទូតសូម៉ាលីប្រចាំសហរដ្ឋអាមេរិកលោកអាម៉េតអ៊ីសេអាវ៉ាត់បានប្រាប់ VOA សូម៉ាលីនៅគ្រានោះថាជនអន្តោប្រវេសន៍ទាំងនោះបានផ្ញើសម្បត្តិទៅកាន់ស្ថានទូតសូម៉ាលីនៅក្នុងរដ្ឋធានី Washington ដោយស្នើឲ្យសូមបញ្ជូនខ្លួនពួកគេត្រឡប់ទៅស្រុកកំណើតវិញអ្នកទាំងអស់នោះសុទ្ធតែធ្លាប់ជាប់នៅក្នុងមន្ទីរឃុំឃាំងឬពន្ធនាគារប្រទេសសូម៉ាលីគឺជាប្រទេសមួយក្នុងចំណោមប្រទេសចំនួន6ដែលរងផលប៉ះពាល់ដោយសារតែបទបញ្ជាប្រធានាធិបតីក្នុងការហាមឃាត់ការធ្វើដំណើរដែលចុះហត្ថលេខាឡើងវិញដោយលោកប្រធានាធិបតី Donald Trump
ប្រធានាធិបតីសូម៉ាលីលោកម៉ាហាម៉េតអាឌូឡាហ៊ីហ្វាម៉ាជូបានអំពាវនាវឲ្យលោកប្រធានាធិបតីដូណាល់ ត្រាំលុបចោលបំរាមលើជនជាតិសូម៉ាលីក្នុងការធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA មានការរកឃើញពីការតាក់ទងរវាងជំងឺទឹកនោមផ្អែមប្រភេទទី2និងជំងឺមហារីកនៅក្នុងទ្វីបអាស៊ីក្រុមអ្នកជំនាញលើកឡើងថាខណៈពេលដែលមានករណីជំងឺទឹកនោមផ្អែមកើតឡើងពាសពេញពិភពលោកនោះគួរមានការពិនិត្យរកមើលជំងឺមហារីកក្នុងចំណោមអ្នកជំងឺទឹកនោមផ្អែមជនជាតិអាស៊ីបន្ថែមទៀតអ្នកស្រី Jessica Berman នៃ VOA រាយការណ៍ពីរដ្ឋធានី Washington ហើយខ្ញុំសុភិចិន្តានឹងជួនសេចក្តីប្រាយសម្រួលដូចតទៅក្រុមអ្នកស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យ New York បានរកឃើញថាក្នុងចំណោមជនជាតិអាស៊ីដែលមានផ្ទុកជំងឺទឹកនោមផ្អែមប្រឈមនឹងហានិភ័យខ្ពស់ក្នុងការស្លាប់ដោយសារជំងឺមហារីកជាមធ្យមដល់ទៅ 26% ទិន្នន័យនេះស្រដៀងគ្នាទៅនឹងប្រទេសនៅលោកខាងលិចដែរតន្ន័យដែលបានមកពីការវិភាគទៅលើអ្នកជំងឺទឹកនោមផ្អែមប្រភេទទី2ចំនួន 770,000 នាក់នៅទូទាំងប្រទេសស្ថិតនៅផ្នែកខាងកើតនិងផ្នែកខាងត្បូងក្នុងទ្វីបអាស៊ីប្រទេសទាំងនោះរួមមានប្រទេសឥណ្ឌាបង់ក្លាដេសចិនដែនកោះតៃវ៉ាន់សិង្ហបុរីកូរ៉េខាងត្បូងនិងប្រទេសជប៉ុនអ្នកចូលរួមក្នុងការសិក្សានេះមានអាយុជាមធ្យម54ឆ្នាំអ្នកចូលរួមដែលមានជំងឺទឹកនោមផ្អែមត្រូវបានគេតាមដានពីការវិវត្តនៃជំងឺនេះជាមធ្យមរយៈពេល13ឆ្នាំដើម្បីឲ្យដឹងថាតើអ្នកជំងឺទាំងនោះវិវត្តទៅរកជំងឺមហារីកដែរឬទេហើយបើមានតើស្ថិតក្នុងប្រភេទមួយណាក្នុងអំឡុងពេលនៃការតាមដាននេះមានអ្នកជំងឺចំនួន 37,300 នាក់បានស្លាប់ដោយសារជំងឺមហារីកអ្នកស្រីយូឈិនសាស្ត្រាចារ្យផ្នែកជំងឺរាតត្បាតនៅសាកលវិទ្យាល័យញូវយ៉កផ្នែកវិទ្យាសាស្ត្រនិងសុខាភិបាលពលរដ្ឋគឺជាអ្នកដឹកនាំការសិក្សាស្រាវជ្រាវនេះអ្នកស្រីសាស្ត្រាចារ្យឈិនថ្លែងថាបន្ទាប់ពីធ្វើរោគវិនិច្ឆ័យមកឃើញថាអ្នកជំងឺទឹកនោមផ្អែមប្រភេទទី2ជនជាតិអាស៊ីប្រឈមនឹងការកើតជំងឺមហារីកតិចជាងអ្នកជំងឺមកពីប្រទេសលោកខាងលិចជំងឺមហារីកទាំងនោះរួមមានមហារីកថ្លើមមហារីកក្រពេញទីរ៉ូអ៊ីតនិងមហារីកក្រលៀនជាដើមអ្នកជំងឺទឹកនោមផ្អែមប្រឈមនឹងការកើតជំងឺមហារីកទាំងនេះទ្វេដងបើធៀបទៅនឹងអ្នកគ្មានជំងឺទឹកនោមផ្អែមនៅក្នុងទ្វីបអាស៊ីអ្នកជំងឺទឹកនោមផ្អែមប្រឈមនឹងការស្លាប់ដោយសារជំងឺមហារីកស្បូនដល់ទៅជាង2ដងនិងស្លាប់ដោយសារជំងឺមហារីកដោះដល់ទៅជិត2ដងបើធៀបទៅនឹងជនជាតិអាស៊ីដែលគ្មានជំងឺទឹកនោមផ្អែមអ្នកស្រីឈិនបានថ្លែងបន្តថាចំនួនអ្នកកើតជំងឺមហារីកថងប្រមាត់និងតោងប្រមាត់នៅក្នុងទ្វីបអាស៊ីមានប្រហាក់ប្រហែលទៅនឹងប្រទេសលោកខាងលិចដែរទីតាំងនេះវានៅកៀកនឹងលំពែងដែលជាកន្លែងសម្រាប់ផលិតជាតិអាំងស៊ុយលីនអ្នកស្រីឈិនគិតថាប្រហែលជាមានវិធីសាស្ត្រច្រើនអាចជួយបញ្ហានេះវិធីសាស្ត្រចម្បងគឺជាទិន្នន័យវិទ្យាសាស្ត្រដែលរកឃើញថានៅពេលខ្លះជាតិអាំងស៊ុយលីនគឺជាអ្នកបង្កឲ្យមានមេរោគមហារីកអ្នកស្រីបានថ្លែងយ៉ាងដូចនេះថារបកកំហើញទាំងនេះត្រូវបានចុះផ្សាយនៅក្នុងប្រតិបត្តិ Diabetology អ្នកស្រីឈិនបានថ្លែងទៀតថាការសិក្សាស្រាវជ្រាវនេះត្រូវបានធ្វើឡើងពីព្រោះការសិក្សាពីទំនាក់ទំនងរវាងជំងឺទឹកនោមផ្អែមនិងជំងឺមហារីកផ្ដោតតែនៅក្នុងទ្វីបអាស៊ីមានទំហំតូចអ្នកស្រីមានប្រសាសន៍បន្តថាការរកឃើញនេះស្នើឲ្យដាក់ជំងឺទឹកនោមផ្អែមប្រភេទទី2នេះចូលទៅក្នុងបញ្ជីហានិភ័យនៃជំងឺមហារីកដែលរួមមានទាំងរបបអាហារនិងការជក់បារីផងដែរបានថ្លែងបន្តទៀតថាអ្នកជំងឺទឹកនោមផ្អែមគួរតែទៅពិនិត្យរោគមេរោគមហារីកឲ្យបានញឹកញាប់បន្ថែមពីលើការប្រើប្រាស់ថ្នាំដើម្បីកាត់បន្ថយហានិភ័យទាំងនេះពីរដ្ឋធានី Washington ខ្ញុំសុភិចិន្តា VOA អនុណេនីងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីបច្ចិន្តាអ្នកនាំពាក្យសេតវិមានលោក Sean Spicer បានថ្លែងថាលោកប្រធាននាយកបដី Donald Trump មិនមែនចង់មាននៃថាលោកអតីតប្រធាននាយកបដី Barack Obama លួចស្ដាប់ការសន្ទនាតាមទូរស័ព្ទរបស់លោកក្នុងអំឡុងពេលយុទ្ធនាការប្រកួតប្រជែងតំណែងជាប្រធាននាយកបដីនោះទេថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ព័ត៌មាននៅឯសេតវិមានកាលពីថ្ងៃច័ន្ទលោក Spicer ពន់ពងសម្រួលសាររបស់លោកប្រធាននាយកបដីដែលបានបង្ហោះនៅលើបណ្ដាញសង្គម Twitter ដែលថាលោក Obama បានឆ្លប់យកការពីសន្តិការនៅក្នុងទីក្រុង New York របស់លោក Spicer បានថ្លែងថាលោកមិន
នថាលោកអូបាម៉ាលួចស្ដាប់ការសន្ទនាតាមទូរស័ព្ទដោយផ្ទាល់នោះទេលោកត្រាំបានបង្កឲ្យមានការចាប់អារម្មណ៍កាលពីដើមខែនេះនៅពេលដែលលោកបានបង្ហោះសារមួយនៅលើបណ្ដាញសង្គម Twitter ដោយសរសេរថាតើវាស្របច្បាប់ដែរឬទេដែលប្រធានាធិបតីកំពុងតែកាន់តំណែងលួចស្ដាប់ការសន្ទនាតាមទូរស័ព្ទរបស់បេក្ខជនប្រកួតប្រជែងយកតំណែងប្រធានាធិបតីមុននឹងឈានដល់ការបោះឆ្នោតនោះត្រីកម្ពុជាមួយរបស់អង្គការអូតង់បានប្រាប់ក្រុមសម្ព័ន្ធមិត្តអឺរ៉ុបកាលពីថ្ងៃច័ន្ទឲ្យបង្កើនថវិកាចំណាយទៅលើវិស័យយោធាតាមសំណើរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោក Donald Trump ប្រសិនបើពួកគេរំពឹងថានឹងរក្សាសម្ព័ន្ធមិត្តបរទេសដ៏សំខាន់របស់ពួកគេលោក Jens Stoltenberg ប្រធានអង្គការអូតង់បានថ្លែងថាវាមានសារៈសំខាន់ក្នុងការបន្តពង្រឹងចំណងមិត្តភាពរវាងបណ្ដាប្រទេសឆ្លងមហាសមុទ្រអាត្លង់ទិកក្រុមសកម្មប្រយុទ្ធអាឆាបាបរបស់សូម៉ាលីបានអះអាងទទួលខុសត្រូវចំពោះការដាក់គ្រាប់បែករថយន្តចំនួន2គ្រាប់នៅក្នុងទីក្រុងមូកាឌីសូកាលពីថ្ងៃច័ន្ទដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់6នាក់ក្រុមសាក់សីបានថ្លែងថាគ្រាប់បែកទី1បានផ្ទុះឡើងនៅក្រៅសន្តាគារវេលីដែលស្ថិតនៅក្បែរផ្លូវម៉ាកាអាល់មូការាម៉ាដ៏មានញឹកហើយជាញឹកញាប់តែមានក្រុមមន្ត្រីរដ្ឋាភិបាលនិងក្រុមអ្នកជំនួញឆ្លងកាត់គ្រាប់បែកនៅកន្លែងផ្សេងគ្នាបានផ្ទុះឡើងនៅតាមចិញ្ចើមផ្លូវនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់ម្នាក់ហើយបានធ្វើឲ្យមនុស្ស22នាក់ផ្សេងទៀតរងរបួសរួមមានទាំងទាហានអាមេរិកកាំង3រូបផងដែរអ្នកនាំពាក្យក្រសួងមហាផ្ទៃអាហ្វហ្គានីស្ថានលោកឈីឌីបឈីឌីគីបានថ្លែងថាគ្រាប់បែកឆ្នៃមួយគ្រាប់បានផ្ទុះឡើងនៅក្នុងរថយន្ត Minivan នៅក្នុងទីក្រុងកាប៊ូលដែលបានសម្លាប់ស្ត្រីយ៉ាងហោចណាស់ម្នាក់និងបានធ្វើឲ្យមនុស្ស19នាក់ផ្សេងទៀតរងរបួសរួមមានទាំងស្ត្រី4នាក់ផងដែរកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com